សូមចូលរួមសោកស្ដាយផងទូឯកប្រុសដ៏ល្បីរបស់ថៃប្រចាំទូរទស្សន៍លេខ7លោកអ៊ុំអាកាផានបានទទួលមរណភាពហើយក្នុងវ័យ39ឆ្នាំដោយជំងឺមហារីកវាជារឿងគួរឲ្យសោកស្ដាយជាទីបំផុតនៅក្នុងរង្វង់សិល្បៈថៃដែលបានបាត់បង់តារាសម្ដែងប្រុសដ៏មានថ្វីដៃប្រចាំទូរទស្សន៍ Channel លេខ7គឺលោកអ៊ុំអាកាផានក្នុងវ័យ39ឆ្នាំដោយសារជំងឺមហារីកបេះដូងតាមប្រភពដដែលបានបញ្ជាក់ថារូបលោកបានពិនិត្យឃើញជំងឺមហារីកក្នុងបេះដូងនៅឆ្នាំ2022ហើយបានទទួលការព្យាបាលនិងវះកាត់នៅឆ្នាំ2023តែជាអកុសលទោះបីរូបលោកបានទទួលការព្យាបាលនៅតែមិនអាចជៀសផុតនឹងជំងឺដ៏កាចសាហាវមួយនេះហើយដំណឹងនេះបានធ្វើឲ្យសង្គមសិល្បៈថៃញាប់ញ័ររន្ធត់និងកំពុងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីទទួលបានដំណឹងមរណភាពរបស់តារាសម្ដែងដ៏ល្បីប្រចាំទូរទស្សន៍លេខ7ដែលបានទទួលមរណភាពកាលពីពេលថ្មីៗនេះក្រោយធ្លាក់ខ្លួនឈឺអស់រយៈពេលជាយូរនឹងជំងឺមហារីកមួយនេះដំណឹងមរណភាពរបស់តារាសម្ដែងប្រុសអ៊ុំអាកាផាន់ត្រូវបានទំព័រ Facebook ផ្លូវការរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ7របស់ថៃបានបង្ហោះឲ្យដឹងនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2024នេះដោយខាងប៉ុស្តិ៍លេខ7ថៃបានធ្វើការចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំក្នុងនោះស្ថានីយ៍ទូរទស្សន៍លេខ7ថៃបានបញ្ជាក់ថាលោកអ៊ុំអាកាផាន់បានទទួលមរណភាពក្នុងអាយុ39ឆ្នាំហើយពេលនេះមានមនុស្សជាច្រើនបានចូលរួមការសោកស្ដាយចំពោះការចាក់ចែងរបស់តារាសម្ដែងដ៏ល្បីនេះជាមួយនឹងការចូលរួមរំលែកទុក្ខពីក្រុមគ្រួសារតារាសម្ដែងខាងលើផងដែរគួរឲ្យដឹងផងដែរថាកាលពីថ្ងៃទី22ខែតុលាកន្លងទៅលោកអ៊ុំអាកាផាន់ត្រូវបានគេដឹងថាមានជំងឺមហារីកសាច់ដុំបេះដូងនិងបានសម្រាកព្យាបាលមួយរយៈលោកអ៊ុំបានទទួលការព្យាបាលដោយគីមីចំនួន5ដងហើយនៅដើមឆ្នាំ2023លោកបានធ្វើការវះកាត់ម្ដងទៀតក្រោយមកដល់ពេលថ្មីៗនេះស្ថានភាពរបស់លោកហាក់បានធូរស្រាលខ្លះហើយស្រាប់តែដល់ខែសីហាឆ្នាំ2023លោកអ៊ុំក៏បានធ្វើដំណើរទៅធ្វើបុណ្យនិងចែកអាហារនៅសាលាបានកោតៅយ៉ាងណាមិញបន្ទាប់ពីលោកអ៊ុំបានធ្លាក់ខ្លួនឈឺដោយជំងឺមហារីកស្ទើរតែមិនបានបង្ហាញមុខក្នុងការសម្ដែងក្នុងរយៈពេលប្រមាណ3ឆ្នាំនេះរហូតមកដល់ថ្ងៃទួលនឹងពេលដែលលោកអ៊ុំអាកាផាន់ត្រូវបានប្រកាសថាទទួលមរណភាពការចាកចេញរបស់តារាសម្ដែងរូបនេះបានបន្សល់ទុកនូវស្នាដៃនៃការសម្ដែងរឿងភាគមួយចំនួនដូចជាវីរៈបុរសអន្ត្រីក្រហមអឋានត្រៃភពរបាំលោហិតមរតកបង្កប់ស្នេហ៍កាពីតែនកម្ពុជាស្នេហ៍ចំណងស្នេហ៍ទ្វេភពស្រមោលប៊ុនខ្លាបញ្ជាមេជាដើមបាទប្រិយមិត្តជាទីគោរពរាប់អានបាទនេះតទៅទៅនឹងដំណឹងមរណភាពរបស់តារាសម្ដែងប្រុសដ៏ឆ្នើមគឺលោកអ៊ុំអាកាផាន់បានទទួលមរណភាពក្នុងអាយុទើបតែ39ឆ្នាំប៉ុណ្ណោះដោយសារជំងឺមហារីកបេះដូងបាទហើយតាមរយៈដំណឹងមរណភាពរបស់តារាប្រុសដ៏លេចធ្លោរូបនេះជឿជាក់ថាមិនត្រឹមតែជា fanរបស់គាត់នៅក្នុងស្រុកថៃទេសូម្បីតែបងប្អូនខ្មែរយើងដែលនិយមតាមដានរឿងភាគថៃនោះក៏ជា fan របស់គាត់ដែរហើយដំណឹងមរណភាពរបស់គាត់នេះគឺបានធ្វើឲ្យ fan ទាំងក្នុងស្រុកនិងក្រៅស្រុកពិតជាសម្ដែងនឹងការសោកស្ដាយជាពន់ពេកមិនគួរណាតារាសម្ដែងប្រុសរូបនេះទើបតែមានអាយុ39ឆ្នាំសោះតែបែរជាមានជំងឺដ៏កាចសាហាវមួយនេះរហូតឆក់យកជីវិតរបស់លោកទាំងវ័យក្មេងបាទបារាយាណាក៏សូមចូលរួមរំលែកទុកចំពោះមរណភាពរបស់តារាសម្ដែងរូបនេះផងដែរនិងសូមឲ្យវិញ្ញាណក្ខន្ធរបស់លោកបានទៅកើតនៅក្នុងឋានសុគតិភពកំបីឃ្លីងឃ្លាតឡើយបាទចំពោះអត្ថបទព័ត៌មាននេះដែរសូមចាប់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍
ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីតែងឈុតបរានអញ្ចឹងទៅពេជ្រសភាស្អាតសំសួនគ្រប់ប្លង់តែម្ដងតារាចម្រៀងពេជ្រសភាគឺជាតារាចម្រៀងជួរមុខរបស់កម្ពុជាដែលមានសំនៀងពីរោះនិងមានធម្មពលខ្លាំងក្លាដែលជារឿយៗតែងតែអង្រួនបេះដូងរបស់ទស្សនិកជនជាមួយនឹងទេពកោសល្យនៃការច្រៀងនិងបញ្ចេញក្បាច់រាំរបស់នាងបច្ចុប្បន្នតារាស្រីរូបនេះនៅតែទទួលបានការគាំទ្រពីសំណាក់មហាជននិងនៅតែរក្សាភាពល្បីល្បាញខ្លាំងមិនដែលថមថយនៅឡើយហើយបើក្រឡេកមកមើលសម្រស់របស់នាងវិញគឺរឹតតែស្រស់ស្អាតខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃជាក់ស្ដែងថ្មីៗនេះពេជ្រសភាបានបង្ហោះរូបភាពខ្លួនឯងនៅក្នុងឈុតប្រពៃណីបុរាណរបស់ខ្មែរយើងយ៉ាងស្រស់ស្អាតព្រមជាមួយនឹងទឹកមុខញញឹមញញែមសំសួនជាមួយនឹងការផាត់មុខបែបស្រាលស្រាលនិងតបតែងសក់បួងឡើងលើថែមកុដដែលធ្វើឲ្យអ្នកគាំទ្រចូលទៅខមមិនសរសើរមិនដាច់ពីមាត់ថានាងស្អាតសំសួនមិនថាស្លៀកពាក់បែបសម័យឬបុរាណនោះឡើយ។